បាក្រុងពេកាំងភ្លើងឆេះមន្ទីរពេទ្យមួយកន្លែងបង្កមានអ្នកជំងឹនិងមនុស្សចិត30នាក់បានស្លាប់បាត់បង់ជីវិតសាបរមីនរតើក៏បានចប់ផ្សាយកាលពីថ្ងៃទី19ខែមេសាឆ្នាំ2023នេះប៉ារីសដំណឹងថាអ្នកស្លាប់ដោយសារតែអគិភ័យឆាបឆេះមន្ទីរពេទ្យនៅទីក្រុងពេកាំងបានកើនឡើងដល់ទៅ29នាក់ ដែលហេតុការណ៍នេះគឺអគីភ័យបានដាឲ្យមនុស្សស្លាប់ច្រើនបំផុតនៅក្នុងរយៈពេលពីទស្សវត្សរ៍កន្លងមកគណៈដែលមនុស្សរត់សម្ញាក់ទៀតរងរបួសនោះបើជាមើលខ្លួននោះផងដែរប្រព័ន្ធសត្វសាយសង្គមនៅចិនបើក៏បានបង្ហាញពីវីដេអូមួយឃើញមនុស្សប្រារព្ធការដុះចောင်းតាមសិង្ជែងដើម្បីកិច្ចជិញពីផ្សាយនឹងអន្តរភ្លើងក្រៅពីអគីភ័យក៏បានចាប់ឆះនៅមទី8បាឆាងវេង បការពេលថ្ងៃទី18ខែមេសាឆ្នាំ2023កន្លងទៅនេះម្តែប៉ុណ្ណោះទេក្រុមមន្ត្រីប៉ូលីសចិនក៏បានប្រាប់សន្និសិទសារព័ត៌មានមួយនៅថ្ងៃទី19ខែមេសានេះថាក្នុងចំណោមអ្នកស្លាប់ទាំង29នាក់នោះមាន3នាក់ជាអ្នកជំងឺហើយភ្លើងក៏បានរលត់ទៅវិញនៅក្នុងរយៈពេលកន្លះម៉ោងក្រោយមកបច្ចុប្បន្ននេះគឺអញ្ញាធិការក៏កំពុងដោះស្រាយបង្កេតពីកណ្ដាលគីភៃដល់សហគមន៍បំផតនៅក្នុងទីក្រុងបេកាំង ដែលបានត្អូញឲ្យមនុស្សច្រើនអ្នកបានបាត់បង់ជីវិតបាត់ហើយពាក់ព័ន្ធនឹង damage ណេអគិភៃនេះក្រៅពីអញ្ញាធមក៏បានត្រួតពិនិត្យក៏បានសានិដ្ឋានថាបណ្ដាមកពីការឆាគ្រឿងសំរយ៍បើឬក៏គ្រឿងសំរយ៍ដែលមាននៅក្នុងឃ្លាំងកំពង់ជលបាទគបញ្ជាផនេថាកើតត្រឹមប្រាក់ថ្ងៃទី19ខែមេសាឆ្នាំ2023នេះអ្នករងរបួសចំនួន36អ្នកកំពុងតែសម្រាប់បច្ចុប្បន្ន មាមទី8ដែលមានបីអ្នកកំពុងតែស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់បាត់បង់ជីវិតបាទអសស្រ័យគឺគ្រោះថ្នាក់ដល់ជីវិតហើយដល់18អ្នកទៀតគឺរបួសធ្ងន់បាទយ៉ាងនេះគេទៅថាបច្ចុប្បន្នគឺមិនគួរជឿចំពោះករណីនៃការឆែមាមទី8បងប្អូននឹងស្ដាប់ថាគឺមាមទី8គឺពលពេញដល់តែជំងឺទាំងស្រាធ្ងន់ចាស់ក្មេងបាទគឺមានទាំងអស់ចេញនេះជាករណីថាបច្ចុប្បន្នធ្ងន់ធ្ងរនឹងគ្រោះថ្នាក់បំផុត តែមិនមិនដែរមេនុូស្លាប់ចំនួនជាង30នាក់ណាបាត់ហើយព្រមមានដែរគឺមានតែបัญหาទេបាទសមអគុណសូមជម្រាបលា